គោរពនឹងជំរាបសួរប្រិមត្តអ្នកទាំងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់អ្នកខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមត្តទស្សនាដែលតាក់ទងទៅនឹងផ្ទុះការរិះគន់លើគណៈកម្មការសុខស្រីនាងក្រោយផ្ដាល់ណូឲ្យកុមារីរ៉ុនណាវីវ័យ8ឆ្នាំគណៈនាងច្រៀងបានយ៉ាងពីរោះដូចមនុស្សធំតែត្រូវធ្លាក់ចេញពីកម្មវិធីយប់មិញនេះកម្មវិធីប្រឡងចម្រៀង Cambodia Idol Junior បានចាប់ផ្សាយជូនទស្សនាហើយដោយចូលសប្តាហ៍ទី2នារីថ្ងៃអាទិត្យទី10ខែតុលាឆ្នាំ2019នេះចាប់តាំងពីម៉ោង6ដល់ម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ហងមី HD TV កម្មវិធីប្រឡងចម្រៀងកុមារមួយនេះបានមានការចូលរួមពីកម្ពុជាតារាចម្រៀងលំដាប់កម្ពុជា3រូបមកធ្វើជាគណៈកម្មការផងដែរដែលមានដូចជាលោកព្រៀបសវត្តលោកឈនសវណ្ណរាជនិងអ្នកនាងសុកស្រីនាងដោយឡែកងាកមកចាប់អារម្មណ៍កុមារីរ៉នណាវីអាយុ8ឆ្នាំមកពីរាជធានីភ្នំពេញដោយលោកយោបុតបូរីជូឡុងបកធ្វើចាបកស្រាយទោះបីជាវ័យក្មេងក្តីតែកុមារីម្នាក់នេះធ្វើឲ្យអ្នកទស្សនាជាច្រើនអ្នកបាននាំគ្នាសរសើរគ្រប់គ្នាជាមួយនឹងទឹកដមសំឡេងដ៏ពីរោះរបស់ប្អូនទោះមានចំណុចខ្វះខាតបន្តិចយ៉ាងណាក្តីក៏ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយខ្លាំងនោះគឺក្មេងស្រីរូបនេះទទួលបានយេសពីគណៈកម្មការលោកព្រឹទ្ធសវត្តនិងលោកឈនសវណ្ណរាជប៉ុន្តែទទួលបានណូពីគណៈកម្មការសុខស្រីនាងជាហេតុធ្វើឲ្យប្អូនស្រីមិនអាចឈានទៅវគ្គក្រោយបានទេដូច្នេះហើយទើបមានការសោកស្ដាយយ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្រនិងកើតការយល់ឆ្ងល់ហេតុអ្វីបានជាសម្លេងល្អប៉ុណ្្នឹងហើយបើជាគណៈកម្មការសុខស្រីនាងមិនផ្ដល់ yes ឲ្យជាស្ដែងតាមរយៈគណនី Facebookសុវិជាសំបានខមមិនថាសំឡេងល្អតែមិនអាចជាប់សុកស្រីនាងស្ដាប់មិនស្រួលឬទេឬស្ដាយសំឡេងនេះណាស់យកទៅកែច្នៃបន្តិចនិងប្រសើរឡើងគណនី Facebook ផ្សេងទៀតស្ដាយ11យួរអាយជាប់ក្មេងសំឡេងនិងកាយវិការបែបនេះទៅជាឲ្យណូ8ចាស់8 year I sing see good why ជានាងឌូលៃឌីសូមឲ្យកម្មវិធីហៅក្មេងស្រីមកម្ដងទៀតព្រោះមិនមានក្មេងណាច្រៀងបានប៉ុណ្ណឹងទេស្រីនាងមុនសម្រាប់ចិត្តគួរសួរគ្នាសិនគួរឲ្យសោកស្ដាយចាស់ប្រិមត្តដឹងហើយថាតាក់ទងទៅនឹងកុមារីមួយរូបដែលបានប្រឡងចូលចម្រៀងចាស់ Cambodia Idol Junior ឈ្មោះ Ron Nari ចាស់សំទោស Navi ដែលសំឡេងប្អូនគឺពីរោះខ្លាំងមែនទែនអ្វីបើអាយុ8ឆ្នាំនោះទេប៉ុន្តែសំឡេងដូចមនុស្សធំអញ្ចឹងតែធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនពេញចិត្តនឹងប្អូនស្រីតែគួរឲ្យសោកស្ដាយដែលគណៈកម្មការពីររូបបានចាស់ឲ្យយេសប៉ុន្តែមួយរូបទៀតគឺអ្នកនាងសុកស្រីនាងគឺឲ្យណូដែលធ្វើឲ្យគេមានការរីកគុណមួយចំនួនផងដែរសង្ឃឹមថាចាគណៈកម្មការទាំង3រូបឬក៏កម្មវិធីទាំងមូលអាចនឹងអញ្ជើញប្អូនស្រីមកប្រឡងចាស់ម្ដងទៀតដើម្បីផ្ដល់ឱកាសដល់មនុស្សដែលមានសមត្ថភាពហើយនឹងច្រៀងពីរូបបែបនេះតែតងទៅនឹងប៉ុមីនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe នៅលើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតនេះពីសំដីទាំងនាំសំរុំនោះក៏សំខាន់តែអ្វីទៅទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា